ម៉ែម៉ាលីដប់ម៉ាលីយកទៅផ្ទះហើយហើយវីតក៏បានដឹងរឿងហ្នឹងដែរវីតក៏បានបើកឡានទៅយកម៉ាលីមកនៅផ្ទះវិញបងប្អូនដឹងទេភាគទី15រឿងគឺបែបនេះវាគ្រាន់ជាការស្មើស្មៃទេខ្ញុំទាយអីមិនដែរត្រូវទេអញ្ចឹងបើសិនជាភាគនេះខ្ញុំទាយខុសខ្ញុំនឹងឈប់ធ្វើវីដេអូ reaction រឿងពូត្រូចាប់ពីពេលនេះរហូតដល់ស្អែកប៉ុន្តែខ្ញុំទាយអត់ត្រូវពិតមែន What? ប៉ុន្តែបងប្អូននៅក្នុង comment របស់ខ្ញុំគឺទាយច្រើនខ្លាំងមែនទែនអ្នកខ្លះសឹងថា100 comment ទាយសឹងថា90 comment ហើយទាយត្រូវហើយ10 comment ទៀតក៏បានទាយគាត់ជេរខ្ញុំអាហ្នឹងគឺរឿងពិតប៉ុន្តែភាគទី15តើរឿងទៅជាយ៉ាងណាតើ David ទៅតាមហៅម៉ាលីមកវិញអត់ comment ខាងក្រោមរឿងម្ចាស់ស្នេហ៍ប្រែបេះដូងចិត្តចប់ហើយខ្ញុំទាយអត់ឲ្យខុសទេកន្លងមកខ្ញុំទាយលេងលេងទេគ្រាន់តែចង់ជែកលេងមួយបងប្អូនប៉ុន្តែភាគនេះខ្ញុំទាយផ្ដាច់ព្រាត់តែម្ដងខ្ញុំគេថា David នឹងទៅតាមហៅម៉ាលីមកវិញប៉ុន្តែពាក់កណ្ដាលសាច់រឿងទើបហៅម៉ាលីមកវិញហើយអាជីនឹងប្រើអាឆាយឲ្យចាប់ម៉ាលីនៅពេលដែលម៉ាលីទៅនៅផ្ទះមួយម្ដាយដោយសារតាអាជីនឹងស្គាល់ផ្ទះរបស់ម៉ាលីហើយក្នុងភាគទី15ណាអញ្ចឹងបើសិនជាភាគនេះខ្ញុំទាយខុសខ្ញុំនឹងឈប់ធ្វើវីដេអូ reaction រឿងពូត្រូចាប់ពីពេលនេះរហូតដល់ស្អែក។